Some swakom, Pramadal, Niyom, Sanamatam Dan, the Pramin Tomatomai, Conom Bandan Sunkom, Facebook, Nung YouTube, Jetimetry, and see channel, Ban, well mature Pramasai, Jetomite High, Jumoitan and Pramin, at Pajum Nur. Now, Pramini, look lampy, Prapnol, from Bayang, Bonghang Tai, Minke, Kompong Tai, Nijay Damne. Tank P, Boran Mau, don't tack my, Min Chum Nur. Mut momne, the learning at Pajum Nur, Nung Propnol near near. Propnol, Romain Prabjung, out dung on pee away, Dal Kompong Cat Lang, Reat Nung Cat Lang, near Pel Kamok, Propnol Clap, Prab on pee head car, Clap Rappi some Nang, Nung Clatit Prappi a Romanu, Namanet, Motley Jung. Next year Propnol Tiang from Bayang, Deutschneh, and see channel, some behind Premet Net Quantro, Deutate, Timuy Kanta, Chum Nurne, Men Rukola, Nakanong Vapator, as he. Kê chưa chạy thả, bêl nè nà mà nè kết bì dương, chả mò nâng chạp đám rồ mò, hai thơ ai còn đá mà đón chia bì đòn. Tôi giang ná, bà kà rà nấy dương chư, chùm đươn ấy, trập bàn lực lên. Quán tái, bà sóc sóc sạp tái cần đà. Vì mình mến chia à kà rạ bà đà sai tế, tái miên nây thà, miên mà nô, nực đo dương chụp bà nà. Pró sân bà cần đà bị đón bằng hành thà. Kê này dê à với chùm miên bị dương. Bà cần đà bày đón rư chà ràn chương ní bằng hành thà. Kê kết với chùm miên, thàm tiếng khai bạch bằng dương tiệt phòng. Bà phânô tí bí, Kanao Sla Trichia Ruth Paul. Sok Sok Paul, Ruth Trichia Chapram Kanao Pi Pi. Doi Mien Nenamanet Tiapon Mandai. No Chia Sanya Mien Ke Kompong Niye Akro Pi Yung Yang Pet Prakot. Chun Kal Paul Langkrahom. Tiang Da Yung Kmien Aram Ian Prien. Ai Pong. No Kop Bang Hang Ta. Ke Niye Mun Lo Pi Krai Knong Yung Dai. Ti Bai Chluot Tuk Ruth Chluot Bai. Chirin Tomadate. Da Kompong Tai Tatul Tien Aha. How Chluot. អឺឬស្លាក់ឆ្អឹងជាដើមប៉ុន្តែມັນញ៉ាំអីផងក៏ឆ្លក់ដោយសារតែចៃដន្យនោះជាសញ្ញាថាមានអ្នកណាម្នាក់កំពុងតែគិតពីយើងហើយជាធម្មតាវាមានន័យថាម្នាក់នោះកំពុងជេរប្រមាថឬមួលបង្កាច់ពីយើងទោះជាយ៉ាងណាមូលហេតុដែលឆ្លក់ភ្លាមភ្លាមអាចមកពីបរិភោគច្រើនជ្រុលផឹកហួសកម្រិតញ៉ាំលឿនពេកនិងជំងឺរលាកសរសៃប្រសាទលក្ខណៈឡាទី4ញាក់ភ្នែកអ្វីជំនឿជាច្រើនជឿ ថាបរោះដែលញាក់ភ្នែកស្នាំនិងជួបរឿងល្អអែភ្នែកឆ្វេងជាប្រភ្នល់រឿងអាក្រក់ទុយពីស្ត្រីផ្នែកឆ្វេងមានលៀបរីអែភ្នែកស្នាំជួបនឹងរឿងមិនល្អដល់ឡែកបើយើងតាមក្បួនវេជ្ជសាស្ត្រមនុស្សឧស្សាហ៍ញាក់ភ្នែកអាចមកពីអាឡែកស៊ីអ្វីមួយស្ត្រេសច្រើនបដូររបបអាហារហត់នឿយនិងកត្តាមួយចំនួនទៀតទី5ត្អើកត្អើកជាទូទៅកើតឡើងបន្ទាប់ពីការញ៉ាំអាហារស្លាក់ឬអួលយ៉ាងណាមិញ បើពុំមានស្លាកឬអួលអាហារទេនេះអាចបង្ហាញថាមានមនុស្សដែលចិត្តដិតមានបញ្ហាស្ត្រេសឬតានតឹងខ្លាំងមិនអាចដោះស្រាយហើយគេនឹកគិតដល់យើងជួនកាលការនឹកគិតនោះអាចត្រឹមតែជាអារម្មណ៍រំលឹកពេលគេមានបញ្ហានិងជួបកលៈទេសៈផ្សេងទៀតគេអាចចង់សុំជំនួយពីយើងក៏ថាបានចំណុចទី6មានអារម្មណ៍ថាមានគេប៉ះរាងកាយតើអ្នកធ្លាប់មានអារម្មណ៍ដូចមាននរណាម្នាក់ ป้ายยืงได้หรือตีปั้นแต่เปลงเงียรถเมลใบเชียมมันเคยตะวิ่งสัญญาณในเมียนในแถเนี่ยนามเนี่ยกำปองจังบรรจุนซาปราถาเกิดควอลจมวยยืงอย่างคลังมวยเวียนเตี้ยประสันบาตะตัวอารมณ์แถโดยเมียนมนุษย์เตียบขนองนกเมียนในแถเกจังลวงโลมยืงปิดตกเศร้า ដែលកំពុងប្រឈមទី7ព្រឺរោមឬព្រឺសម្បល់គីង្គក់ធម្មតាយើងរមែងព្រឺរោមឬព្រឺសម្បល់គីង្គក់តំណាងអវ័យដែលធ្វើឲ្យអារម្មណ៍រំភើបខ្លាំងរួមមានស្ដាប់បទចម្រៀងមើលភាពយន្តជួនកាលជាអារម្មណ៍ព្រឺព្រួយរន្ធត់លក្ខណៈឡា ទុយទៅវិញបើស្ថិតនៅក្នុងករណីខាងលើនេះប្រកាសណាស់អ្នកណាម្នាក់មានបញ្ហាផ្លូវចិត្តហើយចង់ឲ្យជួយដោះស្រាយទី8ក្តីសុបិនឃើញនរណាម្នាក់ក្នុងក្តីសុបិនទាំងដែលមិនបាននឹករលឹកជាយូរមកហើយមានន័យថាគេកំពុងគិតពីយើងដោយសារតែទំហំនៃការនឹក គិតរបស់គេខ្លាំងដូច្នេះគេអាចបង្ហាញខ្លួននៅក្នុងក្តីសុបិនរបស់យើងនៅក្នុងករណីនេះมันមានវិធីដើម្បីដឹងច្បាស់ថាតើគេកំពុងគិតអ្វីជំនាញឬមានគំនិតមិនល្អមកលើយើងនោះឡើយព័ត៌មានទាក់ទងទៅនឹងអប័យជំនឿនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តអល្បានស្នានឹងតាមដានជាមួយNC Channel ជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណសូមជម្រាបលា